កៃដេកមិននាំមកជូនទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូណែហើយតាក់ស្អីគេនឹងហ៎មិនបានចប្រៃម្ល៉េះមិញនេះខ្ញុំប្រញាប់ពេកច្រឡំកែវដូចជានៅក្បែរនៅកែវតាក់អាស៊ីនហ៎អាស៊ីនតាក់អាស៊ីនទេណាអូហើយចូលមកខ្ញុំវាមិនខ្ទេចអស់ទាំងហើយទេទៅឆាប់ចេញទៅទៅប្រេបដាស់មែនអាយូមកអីតាក់អាស៊ីនមែនអត់មែនផងហើយបំបីភ្នំថ្លៃស្នេហាក្លិនកនីសាធ្លាប់ស្រោបស្រង់ពាក្យថាស្នេហ៍មួយម៉ាត់គាត់ចាំចងអនសាខ្ញុំពីគេចាំតែភ្នាក់មិញនេះបងកំពុងធ្វើអីហ្នឹងអូគឺបងកំពុងតបខោអាវអីគេបងចាំបោកខោអាវទៀតតាំងពីបងមកនៅសៀមរាបជាមួយនឹងអូនអ្វីក៏បងចេះធ្វើដែរការងារទាំងអស់នេះពេលដែលបងនៅផ្ទះគឺបងមិនដែលធ្វើទេប៉ុន្តែឥឡូវគឺបងធ្វើគ្រប់យ៉ាងដើម្បីតអូនម្នាក់ខ្លួនអូគេមិនមែនបងចាញ់ទេមកចាំអូនធ្វើអីមើលអូនជាដង្ហើមស្នេហ៍បងបែងដងជើងស្រង់ឈប់មិនបាច់ធ្វើទេតបងវិញមកទៅសម្រាប់ចុះតបងធ្វើវិញអូនចង់ជួយបានហើយបងប្រាប់ថាទៅសម្រាប់ចុះទៅបងធ្វើវិញមិនអីទេនេះណែអេភិរាមីអូនណែអូយមិនក៏បងឯងខូចមិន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 នេះណែភិរាអេឈប់សិនភិរាអូនចង់រត់ទៅណាណារត់ទៅណាក៏មិនរួចដែរចាប់អូនអត់បានទេឈប់សិនឈប់បងមិនហៅអូនត្រាទេអូអូជាអូនឃ្លាតឆ្ងាយឆោមឆាយក៏ចិត្តបងស្មឹងបែងដងសុំពឹងទាំងស្នឹងនៅក្បាលអូនជាដង្ហើមស្នេហ៍បងនួនល្អងមាសស្ងួនកុំប្រាចិត្តបងរាំងសាបថយគ្រប់នាទីហេតុអីបានជាអូនចូលមកអត់ប្រាប់ដំណឹងឲ្យបងដឹងជាមុនអញ្ចឹងបានណាមែនទេដែលឃើញខ្ញុំបើសិនជាខ្ញុំឲ្យដំណឹងបងមុននោះធ្វើមិនឲ្យខ្ញុំដឹងថាបងលាក់លួចជាមួយនឹងនាងជូលីស្អីនោះអូតាមពិតទៅអូនប្រចាំរបស់មែនទេមានន័យថាអូនមែនណាមានន័យថាខ្ញុំគ្មានតម្លៃសម្រាប់បងទេមនុស្សដូចខ្ញុំមិនមែនសម្រាប់បងចង់ចូលក៏ចូលចង់ចេញក៏ចេញតាមតែអំពើចិត្តរបស់បងនោះទេស្លាប់ហើយសុចិនរបស់បងបងធ្វើការជាមួយស្រីម្នាក់នោះវាជារឿងធម្មតាទេវាគ្រាន់តែជារឿងការងារតែប៉ុណ្ណោះតាគេពួកយើងធ្វើចំនួនជាមួយគ្នាល្អហើយបើសិនក្នុងលក្ខណៈនឹងពិតមែនតែកុំឲ្យខ្ញុំដឹងអីសោះថាបងមានអ្វីជាមួយនឹងគេម្នាក់នឹងអើកុំអត់លឺពេកប្រយ័ត្នគេលឺបងស្រឡាញ់អូនអូនក្រំតែសុំក្តីមេត្តាពីបងបងដឹងអូនថាអូនស្រឡាញ់បងខ្លាំងណាស់បងដឹងបងក៏ស្រឡាញ់អូនដែរបងសន្យាថាបងនឹងស្រឡាញ់អូនរហូតអូខេអ
លោកកៃមិនត្រឹមតែរូបសម្រស់ស្អាតទេពូកែសំដីទៀត